បាទអញ្ចឹងនេះជាការប្រកួតគូពិសេសទី3ភក្តីគុណខ្មែរបាទជោគជ័យទាំងក្នុងស្រុកនិងក្រៅស្រុកបាទចឹងបងប្អូនតាមដានវគ្គនេះបាទគឺគាត់ទើបតែទទួលបានជ័យជំនះបាទប្រមាណបាទប្រហែលជាមួយខែមុនបាទនៅប្រទេសជប៉ុនចុះក្រុមត្រៀមប្រងព្រៀបប្រកួត Boost Strong King of the Ring គុនខ្មែរគូទី3ដែលជាគូមិត្តភាពអន្តរជាតិកងចេញរៀមកម្ពុជាតាជាគីស្ថានទឹកទី1 Round 1បាទទឹកទី1គូពិសេសទី3សូមសំលេងហៅឲ្យប៊ូស្ត្រមួយមកបាទគូ1ទឹក2គូ2ទឹក1ឥឡូវទៅដល់គូ3ទាត់សណ្ដំរបស់ព្រះក្តីគុណខ្មែរបាទតំនឹងជើងខ្លាំងខ្លាំងដោយប៊ូស្ត្រអញ្ចឹងបាទចលោសណ្ដំថយបន្តិចពីបេខូទាត់សណ្ដំរបស់ព្រះក្តីពីជើងបេកូរ៉ាមីកុនមកពីតាជីគីស្ថានកំដាប់ដៃចូលចាប់ចង្កេះបារុញតិចតិចចលោស្ដាំសងគង្គស្ដាំទៅវិញពីព្រះក្តីគុណខ្មែរលោកកញ្ញាកដាហ៊ុនសៃហេងបើសម្រួលទៅកដាវាយជាបន្តចូលទាត់ស្ដាំរបស់ព្រះក្តីញាក់ឆ្វេងពីបេកូស្ដាំថែមចាប់ជង្គង់ឆ្វេងរបស់ព្រះក្តីទាញមកជង្គង់ស្ដាំរបស់ព្រះក្តីគុណខ្មែរថែមឆ្វេងមួយទៀតទៅបាត់ហើយ1 2 លោកកញ្ញាក្តាកំពុងតែរាប់3 4 4 5 5 6 6 7 7 8 8 ងួកប្រកួតបន្តបន្តការប្រកួតបានព្រះក្តីកំពុងតែសម្រុកតម្រៃថ្វាយផ្ការបស់ប្រចាំបៃឆ្វេងថែមស្ដាំព្រះក្តីទៅដល់ចូលអត់ឈឺទេដល់ចូលបាត់គង់ស្ដាបៃកណឺ1ចុកណែតែម្ដង3 3 4 4 5 5 6 6 7 7 8 8រាប់ជាលើកទី2ខណ្ឌនយោបាយតការប្រកួតបាននៅមួយលើកទៀតបាឡៃរាប់អើយស៊ូបានឬមិនបានទៅគង់ឆ្វេងរបស់ព្រះក្តីអត់ទាន់អីទេតាមទៅទៀតបោះឆ្វេងឆ្វេងរបស់ព្រះក្តីលោកអញ្ញាក្តាបញ្ចប់ការប្រកួតហើយអបអរសាទរដល់ព្រះក្តីគុណខ្មែរអូស្រងជួយគុណខ្មែរអ្នកខ្លាំងពូកែអូស្រងឲ្យឡានយើងប្រយុទ្ធបាទទស្សនារូបភាពខ្លាំងៗការប្រកួតបាទទឹកទី1អំបញ្ញមិញបាទប្រើបច្ចេកទេសបាទអត់ប្រើកំដាប់ដៃទេបាទដូរមកលេងជង្គង់វិញម្ដងបាទនេះលឹបបាទតាមទៅទៀតតាមថែមមកជង្គង់ឆ្វេងទៀតបាទបាទឆ្លាតមែនទែនបាទភក្តីគុណខ្មែរបាទគេធ្លាប់មើលវីដេអូគាត់ថាអីល្អតាដៃតែពេលចូលមកលេងជង្គង់បាទបាទធ្វើឲ្យបាទតាជីគីស្ថានបាទគឺគាត់ថាប្លែកបាទរកកន្លែងបិទមិនតាន់បាទតម្រាំតែបិទតាន់បាទគឺស្លាប់បាទបាទអញ្ចឹងភក្តីគុណខ្មែរបាទគេលេងឲ្យឆ្ងាញ់ឲ្យជាតិដូចប៊ូស្ត្រងអញ្ចឹងបាទហើយដូចសាន់គុណខ្មែរដែរអូយទឹកទី1ដូចគ្នាបាទសម្រាប់ការប្រកួត
អរគុណណាស់បាទឥឡូវនេះក៏សូមផ្ដល់ទូននីតិជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្កោក្រហមភក្តីគុណខ្មែរមកពីព្រះរាជាណាចក្រកម្ពុជាទទួលបានជ័យជំនះដោយកីឡាករបង្កោខៀវមកពីប្រទេសតាជីគីស្ថានត្រូវលោកអាញាការប្រជុំនៅក្នុងទឹកទី1